បាទជម្រាបសួរនេះគឺជាកាមេរ៉ារបស់ខ្ញុំដែលខ្ញុំនៅធ្វើឃ្លីបក្នុង YouTube បាទតើថ្ងៃនេះវាមានបញ្ហាបន្តិចប្រើមកយូរហើយដែរនោះកាមេរ៉ាមួយនេះប្រើមកជាប់3 4ឆ្នាំហើយដែរតើស្រាប់តែសងំសងំកញ្ចក់អេត្រង់អត់ចេញពន្លឺឃើញរូបភាពតែវាអត់មានពលឺចេញមកអញ្ចឹងរូបភាពឃើញព្រៀងព្រៀងនៅក្នុងហ្នឹងតែវាអត់មានដូចថាពលឺឲ្យត្រង់ចេញមកហើយថ្ងៃនេះសាររើវាមកដោះមកទូរស័ព្ទតូចតូចមកនៅរើដោះធ្វើបានខ្លះអត់ខ្លះហើយនេះធំយើងដោះមិនបានមិនតែមើលខ្ញុំបើកធម្មតាពេលបើកមកវាមានរូបភាពចេញនឹងកញ្ចក់ហ្នឹងណាតែនេះបើកវិញណ៎វាថាវាឃើញវាអត់មានពលឺវាឃើញដែរតែវាអត់មានពលឺចេញពីក្នុងកញ្ចក់មកតែបើសិនជាមើលតាមប្រឡោះនេះវិញប្រឡោះនេះណាឃើញច្បាស់ចាំមើលខ្ញុំបិទតើបាត់អានេះសិនបានអាអាយត្រង់មួយទៀតអាយត្រង់ក្នុងហ្នឹងវានិយាយវាភ្លឺឡើងឥឡូវវាអត់ទាន់មានអត់ទាន់ភ្លឺទេណាជាមួយខ្ញុំបិទនេះណាអាអាខាងក្នុងមើលកាត់តែកញ្ចក់ក្រៅមើលអត់កាត់តែថតបានធម្មតាដែរហើយកាមេរ៉ាមួយទៀតកាមេរ៉ាខ្ញុំប្រើទាំងអស់អស់3ហើយ3ទាំងអាហ្នឹងឯនេះខូចមួយទៀតឯនេះបើថាដោះធ្វើសិនបើថាធ្វើមកកើតទាំងស្រួលនោះទិញថ្មីទៀតលុយខាប់ទៀតហ្នឹងឯងខ្ញុំប៉ាណា Panasonic បាទវាឲ្យរូបភាពច្បាស់ល្អណា 4 HD Lumix បាទប្រាំមួយឆ្នាំហើយដែលថតការគេអីកាមេរ៉ាមួយនេះឯងមានជើងមានអីដាក់ថតការខ្មែរយើងដែលនៅស្រុកតៃហ្នឹងគេការគេមានប៉ុននេះប៉ុននោះអញ្ចឹងគេជួលទៅថតប្រើមកពី3ឆ្នាំដែរហើយអានេះមួយទៀតបងប្អូនអានេះ Sony Sony ដែរតែមុនអាគ្រឿងនេះណាហ្នឹងខ្ញុំប្រើមកអានេះអូយ៉ាងថ្លៃថ្លៃដែរបងប្អូនថ្លៃក្រនបាទហើយវាកូនខ្ញុំកាលហ្នឹងនៅតូចតូចហើយស្ពាយទៅថាទៅថតលេងអីអញ្ចឹងណាហើយទៅទឹកកិច្ចទឹកប៉ះទឹកកិច្ចនៅកន្លែងមួយដូចជាថ្មអញ្ចឹងហើយសិតតើវាមានបញ្ហាថតមករូបភាពវាចេញអត់ល្អវាចេញមិនមានខ្មៅមិនអីអញ្ចឹងណាអានេះកណ្ដងវាកណ្ដងវាលេនវាញ៉ាំពីអានេះពួកធម្មតាខ្លីណាស់ហើយមានមួយទៀតវើណាសម្រាប់ទាញឆ្ងាយអញ្ចឹងណាបាទអានេះថ្មវាបាទហើយប្រាប់ថាពីនឹងកូនខ្ញុំទៅធ្វើទឹកកិច្ចប៉ះទឹកកិច្ចកាលនោះខ្ញុំយកទៅធ្វើទៅកន្លែងក្រុមហ៊ុនវាបោះសัตว์វាទៅកន្លែងបោះសัตว์វា
ខ្លះអានេះអ្នកបតវាខ្លះមានបតវាអស់មួយខ្លះមានបតមកអស់មួយប្រើបានមួយឆ្នាំជាងសត្វតដូចថារបស់គេប៉ះទឹកកិច្ចខ្លាំងហើយវាមិនល្អដូចដើមអញ្ចឹងណាគាត់នៅផ្លាស់អានេះមួយ18,000បាទបងប្អូនបាទខ្ញុំក៏ផ្លាស់មកប្រើបានប្រហែលមួយឆ្នាំជាងតិចតួចបាទហើយនិយាយពីថតវីដេអូវិញស្អាតមែនទែនដូចថារូបភាពជាធម្មជាតិហ្មងណាហ្នឹងហើយហើយសារនេះសត្វតើខូចវាមានបញ្ហាទៀតខ្ញុំក៏មានបញ្ហាប្រព័ន្ធនេះអាប្រព័ន្ធគេហៅប្រព័ន្ធភ្លើងផ្លាស់វាបាទអាប្រព័ន្ធភ្លើងផ្លាស់វានៅក្នុងសិនហ៎វាមានបញ្ហាទៅវាធ្វើដូចថាឲ្យបើកសិនអត់ឡើងអត់កើតអញ្ចឹងព្រោះវាក្នុងគ្រឿងសិនវាមានអវ័យណាមួយមានចំណុចណាមួយដែលមានបញ្ហាអញ្ចឹងវាដូចថាវាអត់ឲ្យបើកសិនអញ្ចឹងណាបាទអានេះខោតតែអាដែលខោតហ្នឹងគឺសារហ្នឹងញ៉ាំឲ្យបានផ្ញើទៅកន្លែងបោះសាក់ទាំងក្រុមហ៊ុននេះទេខ្ញុំដោះធ្វើខ្លួនឯងហើយដោះទៅសាងរបស់ដូចថាយើងអត់សូវតនេហើយអត់សូវមានពេលសាងអញ្ចឹងណាអត់សូវមានពេលតាមដានតរោរបស់អញ្ចឹងខ្ញុំក៏ទិញអានេះមកមួយទៀតហ្នឹងហើយហើយចាប់ដានតាមមានដែរក៏ចកគេដែរអូប្រើកាមេរ៉ាចោះហើយខ្ញុំចេះថាដែរប្រើតែថ្នមណាស់ដែរខ្ញុំដោះមិនទាន់បានរៀបខ្ចៅវិញណាដល់ទុកក្នុងរបបមកបានឆ្នាំ2 3ឆ្នាំមកជាណាចាំថ្ងៃណាដូចថាយើងឃើញរបស់ទៅយកមកផ្លាស់ទៅតែទុកយូរថ្មនេះតែមិនស្រួលវាខូចអញ្ចឹងវាមិនអីទេថ្មហ្នឹងហើយប៉ុណ្ណឹងបាទអានេះកាលខ្ញុំទិញប្រហែល4ឆ្នាំជាងឯណាកាលទិញកាលនោះទិញកាលនោះយ៉ាងខ្លាំងតាកាមេរ៉ាអត់ទិញកាលនោះយ៉ាងថ្លៃដែរខ្ញុំទិញនិយាយទៅចុង60,000ចាំភ្លេចណា68,000បាតកាលនោះណា68,000បាតហ្នឹងហើយ Sony ពួកអល្អគេដែរប្រើចោលឲ្យមួយទៀតអាកាមេរ៉ាដៃហ្មងកាមេរ៉ាផ្ទាល់ហ្មងតែពួកអានេះវាមានដូចថាថតរូប select ធម្មតាក៏បានថតកាមេរ៉ាក៏ល្អថតរូប select ក៏ល្អតែ Panasonic វាសូSony អត់បានទេ Sony គេល្បីឈ្មោះគឺខាងរូបភាពវាប្រការណាបាទខាងរូបភាពខាងអីដូចទូរស័ព្ទ Sony អីហ្នឹងមើលខាងកាមេរ៉ាវាប្រការណាបាទមែនបងអូនមិនក៏បងថតសិនតា memory ពេញអត់បានផ្លាស់បាទ memory កាមេរ៉ាមួយទៀតពេញតំផ្លាស់ហើយមិននិយាយពីអានេះ Sony ខ្ញុំស្ដាយតែតាបងប្អូនស្ដាយគឺថាយើងទិញមកថ្លៃហើយប្រើមិនបានប្រហែលផងហ្នឹងណាតែរបស់របស់នៅគ្រប់ទាំងអស់មានថ្ងៃណាមួយខ្ញុំទៅរកទិញមកផ្លាស់ទៅគ្រប់វិញដែរទេតែជាពិសេសអានេះថ្ងៃហ្នឹងបានដៃខ្ញុំហើយថ្ងៃហ្នឹងដឹងខ្ញុំដោះហើយរើទៀតហើយណាអាមួយហ្នឹងដឹងខ្ញុំរើទៀតហើយទៅថតមិនបើកញ្ចក់មើលមិនឃើញទៅថតមិនដឹងតែដោះឬបានបានអាហ្នឹងសិតអាហ្នឹងចាំគិតគ្នាក្រោយទូរស័ព្ទហ្នឹងសាក់ឬដោះបានខ្លះអត់ខ្លះដែរអានេះចំណាត់ធំធំទៅខ្លាចស្អីវាបើមិនដោះមើលយើងមិនឃើញយើងមិនដឹងតែ
ដោះតខូចដូចអានេះតែបាទតែមួយរបស់គ្នាខ្ញុំដោះសិនបានហើយបងប្អូនរឿងតិចតេកមិនសល់មានសល់មួយចំណិតណាបើមិនរឿងអញ្ចឹងមិនដឹងហើយដឹងរៀបត្រូវរៀបវិញត្រូវអត់ទេអ្នកណាតិចតេកអស់លេងហើយរឿងទៅកោចចោលហើយថតវីដេអូប្រើថាអានេះអាកាមេរ៉ាតូចមួយបានហើយហើយកាមេរ៉ាមានពីរហើយនៅទូរស័ព្ទមួយទៀត3អាហើយឥឡូវនៅសល់កាមេរ៉ាមួយទូរស័ព្ទទៅតិចតែចិត្តខ្ញុំចង់ដោះតាអានេះមួយទេដែលយកមកឆែកអាកញ្ចក់វាឲ្យត្រង់វាហ្នឹងណាគេលោកខ្សែវាដាច់អីអញ្ចឹងណាពួកអានេះចកវាទៅកាច់ចុះកាច់ឡើងមកហ្នឹងហើយវល់ចុះវល់ឡើងគេលោកខ្សែវាក្នុងកនេះដាច់នេះទៅទៅចែកបាត់បើកាច់ចុះកាច់ឡើងអញ្ចឹងទៅវាលោកខ្សែដាច់អីអញ្ចឹងណាហ្នឹងហើយអានេះរឺរឺវាជាប់ញាញាយពេកដោះខ្ទេចតិចតិចអស់មិនសល់បានទេឲ្យតែអីខូចមកខ្ញុំរើតិចលើហើយមុនដល់ជាងជាងខ្ញុំក្បាលខ្លួនខ្ញុំមិនមែនថាជាងចំណាប់អីណាណីមិនមែនទេតែចូលចិត្តហ្មងចូលចិត្តដោះរើពួកដៃហ្នឹងមុនយកទៅជាងទៅរើខ្លួនឯងសិនឲ្យដឹងសិនតើខ្លួនឯងធ្វើមកកើតបានណាទៅដល់គេទៅច្រកក្រងទៅឲ្យគេទៅហើយហើយចាំដោះអានេះមួយទៀតចាំដាក់អីកាមេរ៉ាសិនអានេះវាអត់មានជើងដាក់កាមេរ៉ាមួយនេះវាមានជើងជើងវាដាក់កើតចាំខ្ញុំបិទសិនទៅចាំចាំមើលបន្តទៀត